ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះបង្ហាញវីដេអូទៅលើអតិថិជនបងបងដែលបានស្រឡាញ់ពេញចិត្តសេវាកម្មនិងផលិតផលរថយន្ត Ford របស់យើងដែលផ្ដល់ទាំងគុណភាពនិងតម្លៃសមរម្យជាពិសេស Ford 33 Titanium X ឆ្នាំ2025យើងមានហើយនៅក្នុងស្តុកតម្លៃថ្មីតម្លៃត្រឹមតែ 42,900 ដុល្លារតែប៉ុណ្ណោះចំណេញច្រើនបានឡានប្រើប្រាស់ភ្លាមៗកាលនោះរថយន្ត Ford Ranger Wildtrak ឆ្នាំ2025តម្លៃថ្មីដូចគ្នា 53,900 ដុល្លារពុកម៉ែបងប្អូនអាចទិញភ្លាមយកភ្លាមបានចំណែករថយន្ត Ford Everest Titanium Full Option ឆ្នាំ2025បានមកដល់ហើយប្រគល់ជូនដល់អតិថិជននៅក្នុងតម្លៃ 69,900 ដុល្លាររថយន្តនេះកក់ទើបយើងមានរថយន្តឲ្យបាទហើយបច្ចុប្បន្នយើងមានរថយន្ត Ford មួយចំនួនទៅតាមប្រភេទរថយន្តដែលអាចទិញភ្លាមយកភ្លាមបានហើយក៏អរគុណដល់បងបងដែលបានស្រឡាញ់ពេញចិត្តទៅលើគុណភាពរថយន្ត Ford ជាពិសេសសេវាកម្មផ្សេងៗពីខាងរថយន្ត Ford យើងមានសេវាកម្ម25ខេត្តក្រុងបាទដែលនៅជិតបោះបង្កើយរបស់លោកអ្នកបាទជាពិសេសបងបងនៅតាមដាខេត្តអស់ក្តីបារម្ភហើយយើងមានសវិសតាមបណ្ដាខេត្តទៀតហើយអរគុណមែនតែនដែលបានគ្រប់គ្រងទៅលើផលិតផលរបស់ Ford ខ្ញុំសុកហេងអរគុណច្រើនសូមជម្រាបលាបាយបាយ។